ំធំដែរកាន់តែងាយស្រួលជាមួយម៉ាស៊ីនដបប្រាក់ ATM នៅ Major Cineplex by Selcard ជាន់ទី2ផ្សារទំនើប Eon Mall លោកគ្រូប៉ែនប្រពន្ធខ្ញុំយ៉ាងម៉េចហើយសូមរាយការណ៍លោកសនាប្រមុខអ្នកស្រីតូចគឺចំហាយតែជាចូលក្នុងខ្លួនតែមានរឿងខ្លះធ្វើឲ្យគេគិតមិនយល់ហើយទេចំហាយតែជាចូលក្នុងខ្លួនគួរតែអសារឬឡើងណាស់តែពីមុនអ្នកស្រីតូចមិនបានរឿងឡើងរហូតមិនក៏ពេលនេះរឿងឡើងចឹងនេះថាម៉េចមានតែការបោះស្រាយម្យ៉ាងទេមានន័យថាពីមុនអ្នកស្រីតូចអាចគ្រប់គ្រងជំងឺនេះបានតែពេលនេះលែងមានការគ្រប់គ្រងបែបនេះហើយនេះព្រោះតែអ្វីទេនេះត្រូវសួរអ្នកស្រីតូចដល់ខ្លួនឯងមានតែគាត់ទេដែលដឹងច្បាស់ជាងគេខ្ញុំអស់អីហើយលោកគ្រូប៉ែនត្រឡប់ទៅវិញចាស់បាទចេញលៀនឯងទៅយកថ្នាំពីលោកគ្រូប៉ែនបន្តិចទៅណាល្អសិទ្ធំអូនយ៉ាងម៉េចហ្នឹងខ្ញុំក៏មិនដឹងដែរសិនថងាឯងនិយាយទៅណាក៏អាចព្យាបាលជំងឺឯងដែរម៉ែទី2ខ្ញុំពិតជាមិនដឹងពិតមែនហើយម៉ែទី2ជប់ណាស់ហើយម៉ែទៅសម្រាប់វិញទេអត់ត្រូវឯណាម៉ែខ្ញុំម្ដាយឯងថាគាត់មិនស្រួលខ្លួនម៉ែក៏មិនប្រាប់ពីរឿងនេះដែរគាត់មិនអីទេមានទេមើលឯងតែសារចាស់គាត់មិនអីទេទុកចិត្តចាស់ណាប្រុសបងប្រុសខ្ញុំគឺបងប្រុសបងជាអីជិញអីហ៎អាយ៉ាឯធំយ៉ាងនេះហើយមិនហើយពេលដែលបងឡើងភ្នំនោះគឺខ្ញុំនៅតូចនៅឡើយទេគ្រាន់បើមិនក្បាច់ខ្លួនបងនេះល្អអស់ចាអេឯឡើងភ្នំធ្វើស្អីទៅបងប្រុសខ្ញុំមានរឿងមួយចង់ប្រាប់បងរឿងស្អីទៅសិស្សច្បងសិស្សច្បងលោកគ្រូជិញអ្នកទៅពីទៅដល់ហើយឯទៅវិញមុនចុះមកគេលោកគ្រូដឹងខ្ញុំមកអញ្ចឹងលោកគ្រូបងគឺប្រកែកទូទីខ្លាំងណាស់ទៅជើខ្ញុំសូមគោរពលោកគ្រូលោកគ្រូនេះគឺមិនបាននិយាយទេម្នាក់នេះគឺប្អូនប្រុសរបស់ឯងឈិញអ៊ីងមែនទេខ្ញុំមកឈិញអ៊ីងសូមគោរពលោកតាលោកគ្រូបានដឹងយូរមកហើយពួកឯងចង់តែជួយសិស្សច្បងរបស់ទៅអ៊ីហ៊ូនោះមែនដែរទេលោកតាប្រកែកទូទីមែនកូនសិស្សសិស្សច្បងរបស់ឯងឈ្មោះទៅអ៊ីហ៊ូពេលនេះកំពុងជួបគ្រោះថ្នាក់គ្រូនឹងអោយឯងចុះពីលើភ្នំឲ្យឆាប់ទៅជួយសិស្សច្បងឯងបន្ទាប់មកគឺនៅក្នុងជំរំលោកសនាប្រមុខសៀបែបនេះឯងក៏អាចជួយគេបង្ក្រាបស៊ីលៀងបានហើយព្រមទាំងអាចបញ្ចប់និស្ស័យមួយរបស់ឯងទៀតផងអរគុណលោកគ្រូពួកឯងបាទកូនសិស្សដំបងថ្មីចចកមួយគូនេះមានអានភាពខ្លាំងណាស់គ្រូជូនវាឲ្យឯងចុះអរគុណលោកគ្រូជួយមនុស្សសំខាន់ជាងពួកឯងគួរឆាប់ចុះទៅលើភ្នំទៅលោកគ្រូលាសិនហើយលាហើយទៅចុះទៅចុះលូតាស៊ីទីសានមិនក៏ឲ្យមកអញ្ចឹងលូតាស៊ីទីសានមានរឿងមួយចង់សួរល្អឆាំគួរចុះទៅផឹកតែទៅលោកតាស៊ីព្យាបាលជំងឺពុករបស់ខ្ញុំពិតជាយកត្បូងទៅជាយ៉ាងព្យាបាលមែនទេមែនហើយចឹងព្រះជគ្រូបានមកដោយរបៀបណាដែរទេមិនក៏ឲ្យស្រាប់តែសួរពីរឿងនេះអញ្ចឹងខ្ញុំមិនលះបង់នោះទេសៀនថងត្រូវចំហាយត្រជាក់ចូលក្នុងខ្លួនពេលនេះជំងឺរើឡើងវិញជំងឺរបស់គេពិបាកទ្រាំណាស់ដើមឡើយមិនធ្លាប់អញ្ចឹងនោះទេគ្រូពេលថាជំងឺនេះគេមានរបស់គ្រប់គ្រងប៉ុន្តែពេលនេះគេអត់មានរបស់គ្រប់គ្រងទៀតទេមិនដឹងថាហើយអ្វីក៏ឯងគិតបែបនេះចឹងមុនសៀនថងគឺពាក់ដបងមួយឥឡូវនេះរបស់នេះបាត់ហើយខ្ញុំគិតថាឬមួយក៏នោះគឺជាដបងទឹកជាយ៉ាងនេះព្រះជ្រូមិនច្បាស់គិតចាននោះទេបើសិនជាបែបនេះក៏ជារឿងល្អដែរយ៉ាងណាយកមកព្យាបាលជំងឺពុកខ្ញុំគ្រាន់តែខ្ញុំជាប្តីរបស់សៀនថងគឺត្រូវតែដឹងរឿងទៅនេះឲ្យបានច្បាស់លាស់ទើបអាចនឹងព្យាបាលជំងឺរបស់គេជាបានទីសាននិយាយបែបនេះខ្ញុំមានតែល្មើសនៅពាក្យសន្យាចំពោះសៀនថងតែប៉ុណ្ណោះពិតជាបែបនេះមែន
ៅពេលដែលសៀនថងដឹងថាត្បូងទឹកជាយ៉ាងអាចព្យាបាលជំងឺឪពុករបស់ឯងជានោះគេក៏បានមកដល់ទីនេះនៅចំពោះមុខខ្ញុំនឹងលោកម្ចាស់ឈឹងមេអ្នកចង់ប្រគល់វត្ថុនេះចេញមកពួកយើងមិននឹងអាចមិនដឹងពីលទ្ធភាពដែលគេគ្មានវត្ថុទឹកនេះទៅហើយនេះពួកយើងច្បាស់ជាបដិសេធនឹងគេហើយតែគេនិយាយផងយំផងលុតជង្គង់មិនក្រោកសោះហើយចិត្តកតញ្ញូបែបនេះពិតជាធ្វើឲ្យគេរំភើបទោះបីបែបនេះពួកយើងនៅតែមិនយល់ព្រមនឹងគេដដែលតែគេនិយាយថាបើមិនព្យាបាលជំងឺពុកឯងជាមួយគ្រួសារពួកឯងនឹងរស់នៅក្នុងការឈឺចាប់រហូតថ្ងៃណាដែលលោកពុកមិនជាថ្ងៃនោះក៏មិនអាចបម្រើជូននគរបានដែរមនុស្សគ្រួសារយើងក៏ឈឺចាប់ដែរហេតុអីក៏មិនអាចឲ្យខ្ញុំរ៉ាប់រងនឹងការឈឺចាប់តែម្នាក់ឯងបដូរយកភាពរីករាយរបស់អ្នកទាំងអស់គ្នាប៉ុណ្ណោះទេត្បូងទឹកជាយ៉ាងដែលនៅជាប់ខ្លួនរបស់ខ្ញុំថ្មីត្បិតតែខ្លួនខ្ញុំមិនឈឺចិត្តតែចិត្តរបស់ខ្ញុំនឹងឈឺអស់មួយជីវិតជាមិនខាននោះទេគឺពីមួយម៉ាត់នេះបងខំឲ្យពួកយើងចុះញោមតាមពិតគេជាអ្នកមានគុណជាជីវិតពួកយើងគេមិនចង់បានការតបស្នងឲ្យពួកយើងបិទមាត់ឲ្យចិត្តជាពិសេសគឺត្រូវឪពុកឯងតែដៀលគេបែបនេះហើយក៏គេគ្មានពាក្យត្អូញត្អែរដែរឃើញថាចិត្តគេទលាយដូចជាមហាសមុទ្រយ៉ាងចឹងទោះបីជាមនុស្សប្រុសក៏ខ្លាចក្រែងតែគ្មានចិត្តបែបនេះទេទីងសាណាឯងត្រូវតែល្អចំពោះគេពេលជ្រុស៊ីទុកចិត្តចុះខ្ញុំប្រកាសជារស់នៅជាមួយគេអស់មួយជីវិតខ្ញុំមិនបាច់ពីគេនោះទេខ្ញុំនឹងមើលថែគេឯងត្រូវតែរកវិធីព្យាបាលជំងឺរបស់គេឲ្យជាទៀតទៅបានខ្ញុំប្រកាសជារស់មួយជីវិតបាយត្រូវតែព្យាបាលគេឲ្យជាជឿហុងអ្នកក្នុងជួរកងទ័ពតើមានអាណាចក្រសម្រាប់ខ្លួនណាទីជម្រាបលោកសេនាប្រមុខសត្វតាចេះទាំងអស់មានមនុស្សប្រមាណអ្នកឈានដល់កម្រិតកំពូលនៅក្នុងនោះគឺមាន2បញ្ញាដែលលេចធ្លោជាងគេអញ្ចឹងឲ្យពួកអញ3អ្នកចេញមកសាកមើលបាទលេឈឹងវ៉ាងហ្វីយ៉ានីវចេញមកសាលបងមើលទៅជាងហុងលឺថាក្បាច់គុណរបាយអស្ចារ្យណាស់បញ្ចេញឲ្យពួកជាងមើលបន្តិចទៅឡោអញ្ចឹងខ្ញុំបង្ហាញជួយលោកសេនាប្រមុខដល់តោះចុះឡោណាបន្តទៀតសេសិសាលបងជិះសេះបាញ់ព្រួយរបស់ឯងព្រៀនទេបាទចាចាចាអឺទេចាអឺមិនអន់នោះទេលោកសនាប្រមុខលើថាបច្ចេកទេសបាញ់ព្រួយរបស់លោកអស្ចារ្យណាហើយនេះក៏មិនឲ្យបងប្អូនរបស់ខ្ញុំនេះបានស្គាល់មកតិចផងទៅខ្ញុំមិនចាំបាញ់នោះទេលោកសនាប្រមុខលោកមកហើយបន្តិចទៅដើម្បីបងប្អូនយើងមានគោលដៅចម្រើនបន្តិចលោកសនាប្រមុខជាហ៊ុននិយាយត្រូវគួរតែសាកមើលបន្តិចនិយាយចឹងខ្ញុំគួរតែសាកល្បងឡោះដឹកសេះមកOh, my God.
ล้อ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 สนับประมุขล้อสนับประมุขล้อเติบจะสลายกลายมวยเปิดประกันเมินอาตมีนฉันปวดลูกประกอบชายทั่วบ้านตกเจ้าเจ้าจมล้มคลาฮะประกอบชื่อมันถ้วยลูกอสคำนุตีเชิงหงบ้านยมนี้ลมีเพริกเก่งน้อมอมพงศ์เสียซื้อปีเนี่ยดำเนินไปคนสนาครุ่นปุกายเตรียมรุงจำบัญชีบ้านบ้องเพราะไอ้ถล่มแต่ขนมครองเวนเต้บ้องเพราะช่างกู้ตัดใจจมวิบ้องเจ้ามาไม่ตีเจ้าคิดสมทบิ้งพระลูกศรนาประมุขอาจารย์บ้องเจ้าล้อแต่เจ้าบ้องเพราะไทยคลุนเฮ้มาไหนทีแต่เจ้าอาลาเนี่ยตกทางเชื่อมลบกายแมนเป็นทอมมาดาตัวจีคลาคลามากบาลเป็นนิทะเลขนมไตปู่เยื่อมาทาคลาดีกว่าคลายเตจิชมาทะเลตึงมากบาลร้ายไหมนี่เป็นนิเกคือจิชมาเชื่อมากบาลคลายใส่เต้เนี่ยการเต้จับมือขึ้นมาบ้านไอ้ชูไปเนี่ยได้จังเด็กครานก็สำลับเขียวไหมชมไอ้มันสำลับแต่ไอ้เต้ตะปรับชมทางจมรู้หรือว่าลูกครูฟิ้งเนินนะเต้ชมในนี้จมรู้ทีมบุญในขานเราคือเจี๊ยบเป็นบักเขยน้องมิติดอกขาไอ้ใจมั้งบาดชมดำชมดำชิงฮันโจขนมจมรู้แต่ไรก็โชว์ตาล้อซอบไซบัญชีชิงฮูบุญเนี่ยฉันจะพริ้งบ้าไอ้ไอ้การไอ้ช่องเบียช่องแต่นี่เนื้อสิมก้อนกำลังซ้อหล่อๆสัจมงช่วยมาช่วยสัจมงฮะชิงฮันไม่ก็ไอ้มองจังสัจมงบอมไหนทีมันไหนทีเนื้ออาตึกบ้านเฮ้จ่องเต้มันงี้สู้ยังนี่ทีลูกคือเจ้ามาตั้งเอาชาพรนู่นแต่ว่าไอ้คือยังนี่ไอ้ไอ้เจ้านานาได้เตะไอ้ตั้งเอาไอ้จังตกเตะช่วงคือจะสับโอนระบายหูชุมุตชินฮันบ้าจะสับจะบังสับโอนนักนี่ถ้าหายหนุ่มจังสลักคำดอกนี่เจ้าสับจะบังนำร้ายผู้จึงตกบ้างคือจำเลยดอกกี่ฮันปีนี้คือมารอจึงดอกรุ่นไอ้ไม่นึกไอ้มาจัดการกี่เตะสับจะบังจำเลยคลายนี่เจ้าตัวช่วงจำเมื่อนานาจัดการนานาเตะแล้วนี่คือเชื่อมไปตอบทางแต่เท้าเล็กครูไปบรรจูเมาให้แม้นี่พักการเชื่อมมาดูได้มาช่วยกี่บอกพ่อเดี๋ยวร้อยช่างจะรู้ตามมาดองเธอไอ้เมย์กองแม็กชอมนุ่งติ๊กชอมคือจีกองตอบเซนาประมุขสู้เกย์ตุ๊กชีสเตรย์เด็กพัดดังแม้ลูกเซนาประมุขสู้คือไอ้เมย์กองตอบโดยจะไอ้ยังได้เมย์กองไงการบอกชอมนี่เติมมนุ่งแม้นู้นตั้งนักมาทำให้คือจีกาปะสมเชื่อชอมเต้เอาชอมชื่อไอ้กบานได้จังไอ้สำลักเกย์เช้าเลยโอ้ปุ๋ยเช้าละเชื่อมหายไปไปเยอะกว่าไอ้จะโอ๊ยโอ๊ยอ
ច្បងមិនដេកទេកុំខ្វល់នឹងខ្ញុំឆាប់រត់ទៅសាច់ច្បងបងនេះសាច់សេនេះខ្ញុំមកជួយបងមិននឹងអាចទៅចាប់បងទៅទៅទៅជាមួយខ្ញុំអាចចាប់ឡើងអញគឺជាជិញឆានទេគឺខ្ញុំនេះហើយលោកចិនណាទៅយើងគឺជាសនាប្រមុខរបស់ស៊ីលៀងស៊ូប៉ៅថងជិញហ៊ុនអីត្រូវជាអ្វីនឹងឯងទៅឪពុករបស់ខ្ញុំអានល្អិតដឹងថាឪពុកឯងនេះស្លាប់យ៉ាងម៉េចដែរគេគឺអាចារ្យក្បត់ឯងនេះហើយគឺជាអ្នកសម្លាប់គំនុំសម្លាប់ឪពុកគង់តែមានថ្ងៃណាមួយនឹងត្រូវសងសឹកវិញនោះទេខ្លាចក្រែងតែឯងគ្មានឱកាសនោះទេខ្ញុំមើលទៅប្រកាសជាដឹងអាល្អិតដែលមិនទាន់បាត់ធំខ្លួនទៅដោះខ្ញុំដឹងថាឯងខ្លាំងប្រកែកឆាបផោះរបស់លោកគ្រូហ្វៃប៉ោះយើងក៏ត្រូវឯងនេះបំផ្លាញចោលដែរប៉ុន្តែថ្ងៃនេះឯងគេចមិនផុតពីការស្លាប់នោះទេឯងមើលចុះជុំវិញនេះគឺជានរណាខ្លះទៅសិស្សច្បងមិនដេកទេមិនដេកទេខ្ញុំមើលទៅមិនប្រកបទេក្រំតែជាអ្នកបាញ់ព្រួយរលួយឯងនេះអាចធ្វើឲ្យខ្ញុំបានទេមិនដឹងមីខ្ពស់ដីក្រាស់មែនបាញ់ព្រួយតាពួកឯងជឿនណាបើជាហ៊ានរត់មកទទួលការស្លាប់នៅទីនេះផងសេនាប្រមុខឆោមបសិទ្ធឬមួយឯងស្គាល់ខ្ញុំទេហឹកូនតោះគ្មានឈ្មោះយើងមិននឹងអាចចាំបានទេឡូអញ្ចឹងតោះខ្ញុំរំលឹកឯងចុះឯងត្រូវចាំថានៅពេលដែលក្រុងសួរយ៉ាងនោះឯងរកមនុស្សសាកបិទពឺឯងនោះពេលនោះគឺមនុស្សម្នាក់ដែលរួចខ្លួននោះហើយឯងគឺជាមនុស្សដែលរត់រួចម្នាក់នោះសោះមិនខុសទេគឺជាយើងលើមុនឯងមិនស្លាប់ទុកថាយើងត្រាប្រណីទៅហើយលើនេះឯងគឺមិនសម្លាំងល្អយ៉ាងនេះនោះទេលើមុនឯងយកពួកជើងសាកកបិតពឹសលើនេះបងប្អូនខ្ញុំម្នាក់នេះចង់យកឯងមកសាកព្រួយវិញនាំគ្នាចូលមកចុះតែឯងទុកចិត្តចុះលើព្រួយរបស់ពួកជើងគ្មានពឹសទេលើមុនឯងទុកចំណាយឲ្យយើងគឺ10ហាត់លើនេះជើងទុកឯងគឺ20ហាត់ចុះទុកជាលក្ខខណ្ឌពិសេសកុំនិយាយច្រើនអីថ្ងៃនេះគឺត្រូវតែធ្វើឲ្យឯងនេះស្លាប់គ្មានកន្លែងបញ្ចោសពទៅចុះអាចណៃថ្ងៃនេះជើងទុកវត្តឯងម្ដងបងប្អូនទាំងគ្នាទៅជើងឈីងអ៊ីងឈីងហានកូនពុកឃើញសបុតដូចជាឃើញពុកក្នុងសមរភូមិបើពុកជួបអ្វីមិនល្អនោះពួកឯងត្រូវទៅបម្រើការជូននគរបន្តទៀតបង្កើនកិត្តិយសជូនដូនតាគ្រួសារឈីងយើងអំប្រុសសៀយិនគួយនិងមិត្តភ័ក្តិល្អរបស់ពុកដូចជាបងប្អូនចឹងបើថ្ងៃក្រោយអំប្រុសសៀមានអ្វីត្រូវការនោះពួកឯងត្រូវតែខំប្រឹងជួយគាត់សម្ដីរបស់ពុកឯងនេះពិតជាគំរូដ៏ល្អរបស់ប្រទេសជាតិឲ្យតែក្មួយប្រុសទាំងពីរខំប្រឹងប្រែងនឹងនគរក៏ទុកថាធ្វើឲ្យព្រលឹងឪពុករបស់ឯងឡើងឋានលើបានសុខដែរខ្ញុំនឹងចងចាំដំបូងមានរបស់អ៊ំប្រុសសៀខ្ញុំនឹងចងចាំដំបូងមានរបស់ពុកមួយជីវិតនេះនឹងដើរតាមអ៊ំប្រុសសៀរហូតពេលនេះស្ត្រីនៅចំពោះមុខក្មួយប្រុសទាំងពីរគឺដើរតាមទីសានសាងគុណសម្បត្តិដើម្បីនគរដើម្បីរាជការអងអាចសម្លាប់សត្រូវទៅចុះអងប្រុសសៀទុកចិត្តចុះដើម្បីនគរនឹងរាជការបងប្អូនពួកយើងព្រមដើរតាមបងប្រុសទីងសានទោះជាឡើងភ្នំកំបិតចុះខ្លាញ់ក៏មិនរីងរាដែរ
បងប្រុសទាំងពីរ